ទទួលយកភាពសប្បាយរីករាយតាមរយៈក្រុមកំប្លែង CTN ហើយខ្សែរឿងនេះគឺជាស្នាដៃនិពន្ធនិងដឹកនាំការសម្ដែងដោយលោកសវណ្ណធីហើយលោកតា Victor តាមរយៈរឿងខ្លីមួយដែលមានចំណងជើងថាធ្វើបុណ្យទាន់ខែភ្លឺដូចតទៅ។ អើយចាស់ហើយរតាពេលទៅវត្តទៅវាអីក៏មិនបានដែរ គួយខ្លះរ៉ាអើយ អូហត់ខឹងឯងឃើញហ៎ មិនឈូងអត់ដល់ហី កាន់រៀនផឹកខ្លួនឯងខ្លះទៅ តាមួយថ្ងៃមួយថ្ងៃទុនដៃទុនជើងរកពេលទំនេរបានកូនវល់វល់ អាមួយនោះមួយថ្ងៃមួយថ្ងៃនិយាយទូរស័ព្ទអត់ឈប់ ហើយម្ដាយនោះទៅផ្សារធ្វើម្ហូបពីព្រឹកដល់ល្ងាចម៉ោង2ឯងបានហូបអា ហើយមកម៉ាក់ទៅអីទៅលេងមួយតាអី ហើយកូនខ្ញុំហូបអីហើយនៅព្រឹកមិញហ្នឹងឪ? ហូបអីបើកូនឯងទាន់ឲ្យឪហូប ហត់ណាស់ មិនបានស្លស្អីកូន? ចា ថ្ងៃហ្នឹងស្លស្អី? ឆាងាវ7ទុំឲ្យប្តីខ្ញុំនឹងឆាសាច់ជ្រូកហ្នឹងណាឪ។ អញចលន់ទៀតតែទិញត្រីងៀតអីឲ្យឪមកកតុយទេវ៉ៃ ហើយយំធ្វើអីអានងមានហើយមិនក៏មិនមកយំធ្វើអី ម៉ែបានណា លោកកូនមកឲ្យសិតឈ្មោលឯងចង់បានស្រីមួយមិនបានសោះ។ ក្រូចអើយក្រូច បាទ អូ អានាង អូមៀបសួរ អំអាលេវត្តវេ ចេញអង្គុយលេងអំ អាហ៊ីថអីហ្នឹងវេ នេះ អឺកុំឲ្យយំចៅ ចៅយំអានោះក៏មើលចៅក៏បាក់ ចេញអង្គុយលេងមួយអុក កុំយំចៅអីហ្នឹង អូឆាងាវ7ទុំហ្នឹងអ៊ំ ហឺអាហ្នឹងប៉ៅណាស់វេ អើហើយយ៉ា បាទ តទៅវត្តសុំសិលវិញ ចិត្តប្រជុំចិត្តអីនេះ ទៅវត្តតសួរកូនសិន ហើយជាប់អីវាអត់ណាមើលចៅ2 3 ចៅឲ្យម៉ែវាមើលទៅនាងឲ្យក្រូចទៅសុំសិលមួយអ៊ំ ហើយចាំឯងចង់ទៅសុំអីសុំតែឯងទៅ ចាំបាច់ព្រោះឪខ្ញុំទៅធ្វើអី ឪខ្ញុំនៅក្មេងលហកហ្នឹង ប៉ែតអីក្មេងទៀត ហើយបើឪខ្ញុំទៅបានពីណាមើលកូនឲ្យខ្ញុំ បើខ្ញុំរវល់ចង់ងាប់ប្តីខ្ញុំមកទៅធ្វើការបាត់បាត់មានពីណាធ្វើម្ហូបឲ្យគាត់ ហើយអមឯងចេះតែមកបបួលទៅរហូតចង់អមឯងទៅខ្លួនឯងទៅ ចាំពេលបាត់សុំបានសិលចឹងខ្ញុំយកឲ្យឪខ្ញុំលាក់មក អាណែនាងបនពីណាធ្វើពីនឹងបាន មិនខ្ញុំទៅវិចបនមកចែកម្លែកគ្នាទេ ចឹងក្រអត់ទៅទេ។ ខ្ញុំដឹងថាបនហ្នឹងពីណាធ្វើពីនឹងបានហើយ ប៉ុន្តែបើអមឯងចង់បានអមឯងទៅធ្វើទៅ ចាំបាច់បោឲ្យខ្ញុំធ្វើធ្វើអីឲ្យខ្ញុំចាំគាត់ចាស់ចាំគាត់ទៅ ឥឡូវនោះគាត់នៅក្មេងដែរហ្នឹងណា។ ណែខ្ញុំទាន់ទៅរួចទេ ចាំមើលខ្ញុំវាអត់ទាន់ចាស់ ចាំមើលងាប់ចាំទៅរួច។ បើក្រូចឯងឡៃអាឡៃចៅចឹងឯងទៅហើយវើទៅហើយនាងអើយ ដីដល់ហើយកូនផ្សារក្រូចនេះ អើគាត់ឲ្យមើលកូនប៉ុណ្ណឹងបាន មើលបានណា មើលរាល់ថ្ងៃហ្នឹង មើលទៅមើលសិនទៅ កុំយំចៅ ចៅតាចៅតា មាត់ដូចឪនេះបេះដាក់នេះយ៉ា ឪឯងមើលកូនខ្ញុំផង ខ្ញុំទៅធ្វើម្ហូបមួយផ្លែត ឲ្យកាន់កូនតិចអត់ទេវ៉ៃ ឃើញទេកូនវាតាមម្ដាយម្ដាយមើលណា អូននេះកាន់អានេះចៅ ហ៎ តោះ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 លុន ហ៎តោះ អឺទៅចឹង តោះមកមកមកចៅមក តោះ អឺទៅណារំធំបាស អាអានេះមកឲ្យកូនមកខ្ញុំហើយឪឯងទៅណាទៅ តោះទៅរំធំបាស ខ្ញុំនឹកឃើញឪឯងខ្សោយបបួលទៅរំធំបាសក៏លួយមានកម្លាំង អេចំណាស់ឪឲ្យកាន់ធัวកាន់អាបបួលឪទៅរំធំបាស ក្មេងវាយអញងាប់ វាយប្រាប់ថាឪអាគ្រឿនមួយម៉ាត់ ប្រាប់ថាឪអាគ្រឿនមួយម៉ាត់ចឹង ចឹងឲ្យតែប្រាប់ឪអាគ្រឿនលេងអីហ៎ លេងអីដល់គេវាយហើយ ហា គុំមុខខ្ញុំមួយថ្ងៃហើយ វាយងាប់អញ អត់ងាប់ទេ ឪឯងអ្នកចូលរួមបើកឆាក ឪឯងបើមានរឿងផ្អែកគ្នាខ្ញុំនៅក្រៅចាំបិទគូត។ អូអត់កើតទេអញបាត់គូតវិញ ឪឯងចាបិទមិនកើតរត់មិនតន់គេ អត់ទេអញចាអញដឹងឡើងបាត់គូតហើយអញមើលថាបាត់តន់អញរត់ចោលគូតហើយ ជ័យសឹង នេះណែណែ បាទ មើលថ្ងៃហ្នឹងឪដូចរឿងអត់ស្រួលខ្លួនរឿងឈឺក្បាលផងរឿងញួរអញញិចមកទិញថ្នាំឲ្យឪទេមក ល្អអូនហម៉េចជពុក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 មើលជើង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  ហ៎ ជើងលត់ជើងខាងលត់ជើងខាងឡើងថៃថៃ អេឡើងតិចលមាស់វាលមាស់អីតិចមើលនេះពងយកទូរស័ព្ទនេះបានហើយបងតឡាបងតឡាបងតឡា ដល់ថ្នាក់ឲ្យឪអេសលមាស់ឲ្យអានរក ហ្នឹង ហ្នឹងមិនដឹងអីសោះណាទិញថ្នាំឲ្យឪទិញមកកូន ផ្សារតែនឹងប្រហែលតែ5គីឡូសោះដើរទិញខ្លួនឯងទៅចាំបាច់ជិះម៉ូតូកូនដើរញ៉ាយចិត្តនេះវាស្រួល ទៅជួបសង្សារវាកើតទិញថ្នាំឲ្យអញកើតហើយអនាគតទៅខ្ញុំនៅមួយឯងខ្ញុំនៅមួយសង្សារខ្ញុំនៅមួយឯងបានស៊ីឡន អើយបាក់ណាស់ចៅអើយ ហ្នឹងហើយគេពងទិញថ្នាំឲ្យក្មេងលេបហ្នឹងក្មេងវាយំធ្វើហ្នឹង ហេអូមួយឆ្នាំឈឺសង្រងថ្ងៃហ្នឹងហើយអត់អីទេយូរទេយូរទេទៀតមកវិញទិញថ្នាំឲ្យឪផងណា ទិញខ្លួនឯងទៅខ្ញុំលបណាយីឲ្យនឹងវៃ អើយចុកជើងចុកដៃអត់ឈប់សោះអើមកវិញកូនណា ទីកូនខ្ញុំទៅណាកូននៅក្រោយអើធ្វើឯង ចាបងអូឯងមកពីធ្វើការវិញណា ណែ អាអូនពងឲ្យអាអូនមុំអេងមិញ នេះឪគិតចេះគិតសុំលុយសុំកាក់ខ្លះព្រោះឥឡូវរៀបបាយឲ្យបងហូបបាយបានឥឡូវបង លឺសុំលុយនិយាយអត់ឲ្យឯងនិយាយហ្មងណែនិយាយលបងស្លេកណែទឹកប៊ូមអីហ្នឹងគេទៅវត្តទៅវាឥឡូវគេសហការគ្នាគេទិញឡានសកានៀកទុកដឹកសពទៅវត្តឥឡូវឪចង់សុំលុយខ្លះ ហើយឯងទៅជ្រួលជ្រើមអីជាមួយឡានដឹកខ្មោចហ្នឹង ចុះឪចំណាស់ណែហើយ អូយឯងក៏ងាប់ទៅហឺហាឯងជិះឡានហ្នឹងដាក់តែរឹងសែងក៏បានដែរ វាមិនហឺហាក៏គ្រាន់មានមុខមាត់ដែរ បាទងាប់ទៅហើយនឹងចង់បានមុខមាត់ចេះខ្មាស់គេទៅជ្រើមអីតាមតែស្លេកតាមតែប៊ូមហ្នឹងគេទៅគេទៅ ឪឯងមកហូបបាយណែមក ឆ្ងាយដាក់នេះមកដាក់មកដាក់នេះមកលឿនហើយ ខ្លាចគាត់ក្អកចូលបាយយើងហ្នឹងណា ឪឯងត្រូវគិតថាខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំបង់ថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះថ្លៃអីអង្គមហូបចព្រៃអីទៅទំនើងតាមតប៊ូមួយលុយយកតាមចុះយកឡានដឹកខ្មោច តិចតួច4 5ម៉ឺនទុកសម្រាប់ចាស់តាកូន ចេះខ្មាស់គេ អូយភ្លេចយកប្រអែមមកឯង ហ្នឹងណាអើយណា ហូបតែខ្លួនឯងកុំគិតចៅ មានសារចំណៃឯងលេបមិនរួចទិញអាត្រីងៀតអាលឹកទុំមួយមកអូអស់ចិត្តហើយកូន ឪហើយ អូចុះវាម៉ា នៅជាមួយ អើយបញ្ចុកបាយកូនខ្ញុំផងមើល នៅជាមួយតាំងយូរខូចតើអាហ្នឹង ណែបងខ្ញុំទិញផ្លែតលាប់បងឯងចូលចិត្តមកឲ្យ ចៅណាញ៉ាំណាហើយ ចង់ដាក់លេងហើយ អើយបាយហើយសិនទៅលោកនេះកូនណាញ៉ាំមកចាណាមកអញ្ញា ឪឯងពិសាផ្លែតលាប់ រៀនចៅមិនចៅទៅចង់អស់ទៅនោះ ញ៉ាំមកដល់ចាណាចង់ទៅណាឥឡូវចៅឯងចង់ទៅណាដើរលេងទៀតអើលោកឯងមកកូនខ្ញុំទៅដើរលេងសិនចាំមកហូបវិញ បាច់បានមួយម៉ាត់ហ៎ ហូបឲ្យលឿនណាបងប្រញាប់ទៅមុជទឹកមុជអីកិច្ចបងឯងថែមម៉ោងផងអីហ្នឹងនឹងផ្លែអីកូន ផ្លែតលាប់ហ្នឹងឪប្តីខ្ញុំចូលចិត្តណា ទិញតរៀននៅឪមួយទេវិញទិញតរៀននៅឪមួយទេ ហូបតរៀនឪឯងដឹង1គីឡូម៉ានអត់ គីឡូម៉ាន 10000ណាឪថ្លៃណាណាមានលុយទិញ ហើយចុះទលាប់នេះម៉ានកូន 9500ហ្នឹង ខុសគ្នា500ហ៎ លើសតែ500ទិញឲ្យឯងស៊ីទេវ៉ៃ បងឯងចូលចិត្តមិនអញ្ចឹងហ៎? ឪឯងកុំទៅតាមតប៊ូមតស្លេកនោះ អូយផឹកមិញឯងបបួកឪទៅចង់ទៅធ្វើប៉ុនឯណាណី គៀងកគ្នាគៀងកគ្នាជុំគ្នាទូរស័ព្ទលេងហ្គេមស៊ីពោះអរគុណ ទូរស័ព្ទ កូន ទុកប្រហែសបាតឯអស់ថ្ម អរគុណហើយកូនអើយចេះបដៅឪ ឯងយកទៅផងទៅចុកចៅនៅក្នុងឯងចុកចៅ ឪ ក្នុង ឯងទៅបញ្ចុកនៅក្នុងផងទៅឪឯងម៉ាត់វាម៉ាត់ឪឯងម៉ាត់វាម៉ាត់ទៅ គេស្រឡាញ់កូនមកទៅស្រឡាញ់ចៅមកថាំង អញលើកអត់រួចចាអើយ ឪឯងអើយលើកខាងហ្នឹងទៅទៅឲ្យកូននោះវាអោបកពីក្រោយមក មែនហ្នឹង អត់មានអាប់ដេតអីសោះតាហ្នឹង បាយណាបង គឺកអើ អញឯតោងក្បាលឲ្យជាប់ឯងទៅធ្លាក់ ទៅធ្វើដូចតម្រុនតម្រាដល់ហើយ តែកំតោងសក់ពាក់ឲ្យរបូតក្បាលវិញ ឆ្ងាញ់ទេឯងខ្ញុំសាំឪដល់ហើយមួយថ្ងៃនឹងស្អីគាត់ទេទៅរៀនអីណាធွာអាយណានៅក្មេងលហកសោះ ចាប៉ាស៊ីរី ទាថៃងៀតទាថៃងៀតមួយអាលឹកណាណីទៀតហូបសាច់ជ្រូកឲ្យហូបសាច់ជ្រូកឲ្យព្រមហូបទៀត សាច់ជ្រូកបងទៀតរត់ខមាអញទៅក្នុង បាយលែងហ៎ លែឃើញមុខឪស៊ីមិនចូល អូនក៏ស៊ីមិនចូលដូចតែគ្នាហ្នឹង យ៉ា ខ្លួនឯងចាស់មានតែធរអាហ្នឹងឯងជាទីពឹងរូបាំងទុក្ខំអនត្តាធម្មភន្តេកើតចាស់ឈឺស្លាប់ ណែឯងហើយចូលអានធរអីលឺម៉េះហា ថាកុំប្រឆាំងទុក្ខំរូបាំងអនត្តាកើតចាស់ឈឺស្លាប់ផន្តេម៉េចចង់ប្រឆាំងទៀតអី ថាកុំនិយាយលឺពេកនិយាយល្មមបានហើយអានធរហ្នឹងសាច់ក្តីស្លាប់សត្វលោកកែតែងតែតក់ស្លុតតែគិចមិនផុតព្រោះកំណើតបើចង់ជាស្លាប់ត្រូវជាកើតចង់ជាកំណើតតមតណ្ហាផន្តេ ចាស់ស្អីគេ ថាកុំប្រឆាំង ហើយខ្ញុំសួរឯងនេះប្រឆាំងស្អីគេ ឯងមិនអាចប្រឆាំងនឹងទុក្ខំរូបាំងអនត្តានឹងទេសេចក្តីស្លាប់មរណៈហ្នឹងអត់ប្រឆាំងបានទេ អូមិនកុំនិយាយប្រាប់ខ្ញុំស្មានតែខ្ញុំនឹងប្រឆាំងស្អីឯងគ្រាន់តែនិយាយប្រាប់ប៉ុណ្ណឹង ចឹងបានថាសំណាងយើងដែរណាឯង អើណែងើបមក យើងមានកូនទៅដោយកន្លងអង្គរអូមិនមែនទេកន្លងធွာណាកាពីយើងការហើយមានកូនទូចពេលណាដែលយើងយករបស់របរនំចំណីទៅជូនយើងតែងតែយកកូនយើងទៅ ណែកូនមកហើយវើយអើណែចៅអើយចៅសាបាយអត់ជំរាបសួរយាយទេវើយ សួរយាយ អើឆ្លាតណាស់វើយ សួរបង អើណែ ជីវ័ននិយាយពីឆ្លាត ណែចៅចៅឯងឆ្លាតលឺបីថាចៅឯងហ្នឹងចេះច្រៀងចេះរាំឥឡូវចេះឯងចៅឯងចេះអីហ៎ចេះអីចេះច្រៀងបត់អីចៅហ៎អាលីបាបាអូឥឡូវបញ្ចេញស្នាដៃឲ្យយាយមើលចៅឯងបន្តិចមកចៅអូ សម័យអ៊ីឡូបញ្ចេញតែលេខខ្លួនដល់ចាអាលីបាបា អី មកប៉ុណ្ណាឲ្យចៅឯងក៏រាំចាហាវម៉េះចៅ ចុះចៅឯងចេះពីណាមកហ៎ហើយរាំអីអញ្ចឹងកើតទេរួចកាត់ទៅ កាត់100ខ្ញុំពីតូច អូចុះពីតូចហ្នឹងរាំអញ្ចឹងហ៎ រាំចឹងអាលីបាបា អើយចៅឯងចេះស្អីទៀតចៅចេះអីទៀត ចេះប៉ុណ្ណឹង ចេះតែប៉ុណ្ណឹង អូកូនឯងចេះហួចអត់ ហួចឬចៅ ហួចមើល អូណែឈប់រាំរបៀបហ្នឹងទៅណា សាបាយហើយនេះអើយបាយសឡខ្ញុំយកមកជូនម៉ែពុកទៅវត្ត អ ឪចូលចិត្តណាស់អាខពងហ្នឹង ណាណាំងខ្ញុំលើសបើនិយាយថ្ងៃមុនថាឃ្លានពងខពងទាខ ចឹងបានថាកូនកាត់តែញូ ហើយនេះសំលៀកបំពាក់ខ្ញុំទិញជូនម៉ែទៅវត្ត អូយអរគុណហើយកូនកូនយើងវាដឹងគុណម៉ែដឹងគុណឪពុកអញ្ចឹងគឺថាមិនស្រយុតទេរស៊ីអីក៏ចេះតែមានតែបានណាមែនទេឪវា ហ្នឹងហើយ បង តែញូ ណែនេះចង្ហាន់លោកមែន ចាជូនម៉ែពុកទៅវត្ត ពុកទៅវត្ត ណែ ប្រពៃណាស់កូនណាធ្វើបុណ្យជាមួយម្ដាយឪពុកគេហៅថាប្រាស់នៅផ្ទះណាឯង បាទជូនម៉ែ20000ពុក20000តែរាប់ឲ្យច្បាស់កុំឲ្យទៅជែកគ្នាទៅក្នុងវិញ ពីរស្លឹកណានាងពីរស្លឹក សាទៅម៉ែអានទៅវត្តតាន់ព្រឹក ណែឪវាពីរស្លឹកណា កុំប្រឆាំងតែរាប់ឲ្យច្បាស់ណាឪបាទ ណែឯងកូនយើងចិត្តបានណាឥឡូវឲ្យតែម៉ែឪរាប់ឲ្យច្បាស់ណា អើចិត្តធ ជូនម៉ែពុកឲ្យស្មើគ្នាមិនឲ្យចំណែនគ្នាទេ ត្រូវហើយណាឯងទៅវត្តណាជូនលោកឧទ្ទិសកុសលដល់ញាតិកា7សន្តាន ដែលបានចែកឋាន ណាណែមិនអីទេណែឪវាមកទៅវត្តជាមួយខ្ញុំមក អូអត់អីខ្ញុំចាំតាប៊ុំ អូចឹងមិនអីទេខ្ញុំទៅនោះទៅជាមួយយាយនៅវត្តចាំបាយនៅនោះក៏បានដែរណែឪវាឯងយកណែ អញ្ចឹងខោអាវខ្ញុំយកទៅទុកក្នុងទូណាម៉ែណា ទុកឲ្យស្រួលទុក ចៅនិយាយទៅឯណាចៅណាឲ្យឆ្លាត អញ្ចឹងខ្ញុំទៅរៀបបាយកូនខ្ញុំសិនពុកណា ហ្នឹងហើយកូនទៅទៅណា បាទពុកចឹងខ្ញុំលាកង់កូន អត់កង់ឯតាបានហើយល្អណាស់ តាតែឪលុយមិញរាប់ឲ្យស្រួលឪពីរឡា ដល់ឯកូននេះវើយ លេងអើយលេង តាបង ឯងមកផ្ទះក្រូចវិញមកផ្ទះក្រូចអត់និយាយចង់បន្តធរអាយើងហ្នឹង ហ្នឹងហើយយើងចាស់ប៉ុន្តែនិយាយចេះដូចអាណិតតាក្រូចដល់ ក្រូចអាណិតមែនមួយថ្ងៃពោចៅបើយើងអ្នកចាស់អ្នកទុំអ្នកធរអ្នកអាយើងមិនត្រូវនិយាយដើមគេប៉ុន្តែអាក្រូចហ្នឹងអាក្រក់ណា អាក្រក់ម៉េចវាចំណាស់ហ្នឹងវាគិតរឿងធរអាណាគិតថាដើរពោចៅធ្វើសេឡេបើយើងចាស់ទុំយើងកុំនិយាយដើមគេ កុំនិយាយដើមយើងចាស់ហើយយើងត្រូវថាខន្តីអប់រំគ្នាអត់មានត្រូវនិយាយថាតាក្រូចហ្នឹងអាក្រក់ទេហ្នឹងហើយនិយាយដើមគេហ្នឹងវាបាបិនអាពាក់មីក៏អាក្រក់ដែរវ៉េពីអ្នកខ្ញុំនេះ ថាកុំនិយាយដើមគេថាពាក់មីហ្នឹងវាអាក្រក់ទៅហើយអាគ្រឿនឹងស្អីដែរអាហ្នឹងនិយាយដើមគេ ថាកុំនិយាយដើមគេណាប៉ុន្តែបូម៉ាមនុស្សយើងកើតមកណាកើតមកប្រមាណទៅវិញតែប៉ុណ្្នឹងទេចឹងចុះ ដូចគេថាផែនដីណាយល់អត់ យល់ ដើមមកផែនដីពីដំបូងឡើងខ្ញុំកើតតន់ណាគឺថាទឹកតាទេ ពិភពលោកយកសឹកទឹកហ្មង ទឹកតាទឹកបុំឯងដឹងផែនដីកើតពីចំនួនណា អាហ្នឹងឯងដឹងផែនដីកើតឡើងពីចំនួនប្របាទហ៊ុនទៀនពនាងលាវយីសម័យនគរគុកធ្លោកណោះ គុកធ្លោកនៅណាគុកធ្លោកនៅណា គុកធ្លោកនៅណាចេះវ៉េនៅបាត់ដំបងបាត់ដំបង ផ្ទះម្ដាយមិញឯងនៅបាត់ដំបងណា ហាបាត់ដំបងម៉ែឯងដឹងហ៎ពីដើមទឹកដីបាត់ដំបងគឺសិតតែទឹក ឡបងអរខ្ញុំជាប់មកយកខ្មោចនេះមួយហើយអូខ្មោចហ្នឹងមកឯងជួយប្រាប់គាត់ទៅចាំ2ថ្ងៃទៀតចាំឲ្យគាត់ស្លាប់ហត់ហើយបងហត់មួយថ្ងៃ2ថ្ងៃមួយអាទិត្យឯងបានមួយជើងឯងបងយកញាប់ឯងអត់ទេខ្ញុំអត់ទេនឹងនៅណាទេនេះអីយ៉ាអីយ៉ារកអស់ប្រទះខ្មោចងាប់វេនេះដេកលេងឯងអូងាប់មែនតើនឹងបានអញងើបឡើងងើបឡើងមកតាមយើងមកតាមយើងមកអញមិនធានាណាវ៉េអីឯងការងារអីអញមកនៅសើយមរាជអាថោកទៀតប្រចាំឆមាសបក់ផ្លិតហើយអឺអាអស់ចាយមរាជហ៎ដាក់លេខ3មើលឲ្យញាប់មើលក៏ចឹងហើយដែរចុះតាមធម្មតាយមរាជដែលភាសាអង់គ្លេសគេឲ្យឈ្មោះថា General Manager ប្រែតសយអីសយពីមុនធ្វើព្រំលិខិតគេស្ដីឲ្យធ្វើទេវបុត្រសំណាងគេស្ដីឲ្យឥឡូវមកធ្វើខាងយមរាជចំអាកន្លែងគេស្អប់អត់មានដែលបណ្ណាចង់រាប់អានយមរាជសោះបើដូចអ្នកតាដូចជំនាញផ្ទះដូចខ្មោចអីគាត់គេសែនហៅទៅសែបសោយចំណីអាហារជួយថែរក្សាកូនចៅដូចយមរាជដែលណាគិតម្ដងថ្ងៃមុនចុះទៅថាកដាលស្រែកទឹកពេកដាច់ចិត្តគោះទ្វារគេសុំទឹកថាចែសុំទឹកមួយកែវផឹកមកគេសួរពីណាគេហ្នឹងយមរាជគេបិទទ្វារក្រាក់ដុំថ្ម6ដុំក្តាស់ក្បាលសោយអីសោយចេញពីនឹងមករត់ហត់ពេកហើយម៉ូតូដប់ជិះហេម៉ូតូហ្នឹងម៉ូតូគេមករ៉ែជប់ងឹកសួរបងទៅណាទៅឋាននរកផោះម្ដាយកដាលមុខឯងទៀតសោយអីសោយសំបីតាបត់ចម្រៀងក៏គេស្អប់យមរាជដែរបត់អីភ្លេងមាច់ជរាជកំណាចខូខើហើយឯងដែរបានបត់ភ្លេងដែរបត់ដែរបានគេផងសោយអីសោយម៉ែងថ្ងៃហ្នឹងអាទេវយមមកបាលក្រូចហ្នឹងឲ្យវាទៅយកព្រលឹងខ្មោចទៅវាទៅរាប់ខែអត់ឃើញមកសោះយកពីណាមកឃើញនៅគៀនជាងជាបោសយកមកទៅមើលមុខវាតិចមើលអញឆែកក្នុង Facebook សិនមកថាច់អត់ទៅដែរអានេះឈ្មោះវាអាតាក់ស៊ីបាទនេះដល់ថ្ងៃ5ខែ5ឆ្នាំ1981អាយុជីវិតវាតាមថាកើតមកត្រូវមានទ្រព្យមហាសាលមានប្រាជ្ញាវៀងវៃមានរូបរាងស្អាតនិងមានសុខភាពល្អហើយមិនមកដកចឹងហ៎អត់ហើយឯងយកមកមិនទៅចឹងហើយមិនបានមនុស្សទៅងាប់ចឹងណានោះងាប់ខ្ញុំយកមកអូនអាពៅហើយថៃបានងាប់ដាច់ខ្យល់អញដឹងហើយអញសួរតើថៃបានដាច់ខ្យល់អត់អីស៊ីហេបានអត់អីស៊ីគេផ្ញើមែលមកអញថាឯងនឹងសបោស៊ីណាស់ទ្រព្យសម្បត្តិមានណាស់មិនងាប់អីស៊ីអត់ហ៎ណាគ្រូទាយខុសមកតែហៅព្រលឹងគ្រូទាយមកជួបយើងគ្រូទាយងាប់នៅគ្រូទាយងាប់កាលពី50ឆ្នាំមុនទៅអស់ក្បាលហើយមកលេខ3 យករាជ អេខ្លាចអីនេះ អេយ៉ាខ្លាចណាស់ខ្លាចណាស់មិនដល់លើកជើងជន់ អាឆ្លើយប្រចាំឆមាសមើលលោកហោរាគ្រូទាយហេតុអីបានជាលោកឯងទាយថានឹងមានទ្រព្យសម្បត្តិស្រុកស្រំរូបសម្ផស្សស្អាតបាតប្រាជ្ញាវាវៃឥឡូវមិនក៏អត់ងាប់អត់បាយ រឿងហ្នឹងអង្គុយសិនណាចុកជើងណា អង្គុយឥឡូវមូលហេតុបានលោកឯងទាយថាវាមានទ្រព្យសម្បត្តិស្រុកស្រំ ខ្ញុំអ្នកទាយហ្នឹងគេមានគេចាមកពីខាងលើទេវបុត្រទ្រព្យអ្នកផ្ដល់ដំណឹងអ្នក design ក្បាលវាមកហ្នឹងថាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំហើយខ្ញុំមិនដឹងខ្ញុំទាយតាមការពិត អ្នកកាន់ការងារ ទៅសួរទេវទេវអសទ្រព្យ ទេវអសទ្រព្យទេវអសទ្រព្យ នឹងស្គាល់អីគេហ្នឹងអីខំនិយាយ អាឡូទេវអសទ្រព្យ អាឡូ មើលជួយកោសកាសេខា10រៀលមើលបីថ្ងៃនេះគេ free 200% វិញ អ្នកណាគេហ្នឹង ហើយមកវិញចូលពិភពម៉ូតតិចអីឯងផ្ញើអីផងវិញ អ្នកណាគេ យមរាជ យមរាជ អើមកឋាន ខ្ញុំដល់អាយុត្រូវងាប់ហ่ะ អរេមកឋានរកលេងផ្លែមក មកងាប់ជុំគ្នាមកងាប់ជុំគ្នា រំខានដល់ហើយ សេលខាតទេទៅឋានរកបានអូនណា មកហើយ មើលទេពអប្សរទ្រព្យសម្បត្តិមកខាងនេះ សូមគោរពលោកយមរាជ អើយអត់អីហូបផងមកបញ្ចេញខ្យល់ដាក់គេទៀត អីខ្យល់អីក៏ខ្លាំង សំណាងហើយបានហិតផោមទេពអប្សរនោះ ហើយមកបកស្អីបកម៉េច ខ្ញុំអស់ផោម មើលទេពអប្សរហេតុអីបានជាអ្នកនាង ខិតទៅណោះតិចយមរាជ ឈរកុំអង្គុយចិត្តយមរាជយមរាជក្តៅខ្លួន កុំនាំអញចុះរកកំពុងតែអញទៅឋានរកស្រាប់នោះ មានការអីបានហៅខ្ញុំមកបញ្ញា ហេតុអីបានជាទេពអប្សរ design វាមកថាវាមានទ្រព្យសម្បត្តិសុខស្ដំឥឡូវមើលវាក្រម៉េះ ជើងឡៃគាត់ត្រូវមានបានហើយលោកយមរាជចាំមើលខ្ញុំជម្រាបប្រាប់ខ្ញុំមកបានមានត្រៀមរបស់ទ្រព្យជាច្រើនណាមើលមាសប្រាក់កៅកងកាន់ទាំងផ្ទល់សម្រាប់ទុកឲ្យគាត់ខ្ញុំមកយកទៅដាក់គ្រប់កន្លែងទាំងអស់ប៉ុន្តែគាត់នេះខ្ជិលច្អុសកុំថាឡើយចុះទៅក្រោមររបស់ស៊ីខ្លួនឯងរបស់ស៊ីក៏គេប្រកើនមកដែរសំបីតានឹកនាកាន់ចបមួយចង់ទៅជីកដាំសក្រីក៏គាត់មិននឹកឃើញចង់ទៅដាំសក្រីដាំជីដែរបើគាត់មានតែកូនចិត្តមួយថាចង់នេះយកឈើមួយទៅគោះដីមកបន្តិចមកក៏ប៉ាំងមាសខ្ញុំកប់ឲ្យដែរប៉ុន្តែអត់ទេខ្ជិលហ្មងអូគួត អញ្ចឹង ឃើញទេចេះមកចោល No non stop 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 ហើយចឹងយកទុកលោកផ្ទះឲ្យតែហ្មងទៅ សំបីតែបាយក៏ឲ្យគេទៅពៀបញ្ចុកដែរណា ណែតាមពិតជើងលេខត្រូវបានទ្រព្យសម្បត្តិក៏ប៉ុន្តែទ្រព្យសម្បត្តិវាកើតឡើងបានទាល់តែយើងខិតខំប្រឹងប្រែងឧស្សាហ៍ព្យាយាមខំទទួលទាខំរកដែរបានទ្រព្យសម្បត្តិនឹងវាកើតមកបាន ណាដឹងបើដឹងកន្លែងហ្នឹងមានមាសកាប់យកបាត់ហើយ ហើយគេធ្វើឲ្យពិសោធន៍ចិត្តយើងតែយើងមានចិត្តចេះរកស៊ីអត់ឥឡូវចឹងទៅហើយចុះហេតុអីបានជាលោកឯងទាយថាមានប្រាជ្ញាឆ្លាតវាងវៃឥឡូវមិនក៏ល្ងងម៉េះ ទៀតអាចូលចេះឆ្ងល់ច្រើនណាស់ខ្ញុំនេះអ្នកទាយខ្ញុំទាយតាមមើលតាមការគេចាទុកទេទេពអក្សរទេពអប្សរខាងប្រាជ្ញានោះគេអ្នកផ្ដល់ដំណឹងឲ្យខ្ញុំអាចមើលឃើញតាមប្រព័ន្ធជីបថល ហើយទេពអប្សរប្រាជ្ញាចូល បាទ អញស្ងប់មិនអាចជន់តែអញនេះ សូមគោរពលោកយមបាល យមរាជ យមរាជខ្ញុំភ្លេច អរគុណ ចង់តម្លាក់សាក់ឯងមកតង់អីមើលទេពអប្សរប្រាជ្ញាហេតុអីបានជាអ្នកសង្កត់ចុចឈ្មោះម្នាក់នេះថាមានប្រាជ្ញាវាងវៃឥឡូវមិនក៏ល្ងងម៉េះ ខ្ញុំផ្ដល់ប្រាជ្ញាឲ្យគាត់ដែរតែគាត់មិនចេះយកប្រាជ្ញាខ្លួនឯងបើគាត់មិនខំរៀនមកហ្នឹងគាត់មានប្រាជ្ញាមកពីណា អើត្រឹមត្រូវតាមពិតហើយយាយទៅបោះអីឲ្យយប៉ែនោះតាមពិតប្រាជ្ញាគេមានឲ្យយើងហើយគេដាក់អ្នក memory ឲ្យយើង3តេកបៃហ៎ រាប់ម៉ឺនជា រាប់ memory 10000 memory ប៉ុន្តែប្រាជ្ញាគេប្រុងឲ្យយើងហើយប៉ុន្តែយើងអត់ដែលរៀនសូម្បីតែម្ដងសោះបានប្រាជ្ញាមកបណ្ណាប្រាជ្ញាវាកើតឡើងបានលុះណាតែយើងប្រឹងប្រែងសិក្សារៀនសូត្រក្រេបជញ្ជក់យកចំណេះវិជ្ជាបានគេបុកចូលក្នុង memory ផ្លឹបរឹបឲ្យយើងចេះបានហើយបើយើងគាត់តែអសមកទួមិនដែលរៀនផង លោកយំរកអីគិតមើលឯងសួរចាប់ដៃ បើខ្ជិល ឥឡូវចុះប្រាជ្ញាថាមិនខំប្រឹងប្រែងរៀនសូត្រ ឥឡូវចុះហេតុអីបានជាលោកឯងទាយថាមនុស្សហ្នឹងកើតមកមានរូបរាងស្អាតឥឡូវមិនក៏រូបអាក្រក់ម៉េះ ខោអញរហូត ឥឡូវមើលនិយាយមើល ខ្ញុំទាញខ្ញុំមើលតាមតែគេចារទុក ចាទុកទៀត ទេពអក្សរសម្រស់គាត់បានព្រៀងទុកថារូបគាត់នេះដល់ពេលដែលកើតមកថ្ងៃអនាគតនឹងមានសម្រស់ស្រស់ស្អាតជាងគេនៅលើលោកខ្ញុំទាយត្រូវ ហើយទេពអប្សរសម្រស់ចោល បាទ ព្រៀបសួរលោកយមបាល យំរាជទេ អើយមរាជ នេះយំបាលនេះ ច្រឡំឃើញលោកយមរាជយមបាលស្អាតពេកហ្នឹង ចង់ជលវត្តជាមួយទេស្អប់រឹកណាស់ មានការឯលោកយមបាល មើលទេពអប្សរសម្រស់ហេតុអីបានជាអ្នកចាថាមនុស្សនេះមានរូបរាងស្អាតឥឡូវមុខដូចស្វាសក់ដូចស្បុកអាម៉ាល់តើហេតុអី ឲ្យខ្ញុំជួយមិនទៅបើ7ថ្ងៃទាន់មួយទឹកម្ដងផងណាហើយវាសក់វិញអត់ដែលសិតកញ្ចក់មិនដែលឆ្លោះថ្មិញមិនដែលដោះខោមិនចង់ស្លៀកផង អឺ តែដែលដោះថ្មិញឯងមិនរស់ ដល់ថ្មីវារស់ហើយបើវាអត់ស្អាត យើងថាខ្ជិលអើយខ្ជិលបើខ្ញុំមកមួយទឹក7ដងឡើងចង់ស្លេកឯងរឿងអីមិនស្អាត សម្រស់រូបសម្បត្តិសម្ផស្សស្អាតបាតកើតឡើងបានតើតែយើងនោះចេះសម្អាតខ្លួនប្រាណរស់នៅស្អាតណាហក់រស់នៅស្អាតចេះថែទាំខ្លួនដែរបើមិនស្អាតតាមក្រោយបើយើងក៏លង6 7ថ្ងៃសក់ទឹកម្ដងសក់ដូចស្បោងម៉ាល់ថ្មិញនិយាយបោះដូចចាប់ហុកទាំងកថោអញ្ចឹង ចា ចុះមើលទូមគុំមើល អាចមូលហេតុបានជាលោកឯងទាយថាសុខភាពល្អហើយមិនបានមានទឹកនោមផ្អែមចុះ អូទេវបុត្រសុខភាពអ្នកចាឈ្មោះគាត់ម្នាក់ហ្នឹងថាគាត់មានសុខភាពល្អណាស់មិនដែលឈឺស្កាត់អីទេ ហើយទេវបុត្រសុខភាពមកជួបយើង អូលោកមកជិះ ម៉ាក់សុខបាយអត់ មុខគេមុខឯងធ្វើអញធំដូចតា ធំទៅជប់ជួលអូខេហើយលើភ្លើអានេះ ហ្នឹង អូខេ មុខគេមកឯងលើកមកអញតិចទៅអានេះពួកម៉ាក់ទុកជារឿងផ្សេង ហើយអញធ្វើអី ណាទៅចោលឈរបាំងគេបាំងឯងគ្មានបរិបត្តិពធពីបដិសេរីមែនណា ណាំពេទ្យសរោមិនណា ហើយហេតុអីបានជាឯងទាយចាទុកមកថាបរោះនេះមានសុខភាពល្អឥឡូវមិនគោឈឺចឹង អានឹងខ្ជិលណាស៊ីបាយអត់លាងដៃអត់គេថាអានឹងរោគស៊ីរោគហើយគេថាស្ករយើងទៅដូនផ្អែមស៊ីស្ករបានទេយក5ពេត្រូអញស៊ីអានឹងចឹងដេកអត់ចងមុងហ៎ដេកអត់ចងមុងមូសខំមូសអីចឹងរោគអារោគ7797រោគ លើម៉ាចឹងបាទថាយើងសុខភាពល្អគេមានឲ្យយើងហើយក៏ប៉ុន្តែយើងមិនចេះថែរក្សាសុខភាពរបស់ខ្លួនសុខភាពល្អបានទោះតែយើងចេះរស់នៅស្អាតហូបចុកស្អាតការដេកពួនមានចងមុងអីកុំឲ្យមុខខំមុខអីកើតជំងឺគ្រុនចាញ់គ្រុនឈាមទោះយើងចេះរក្សាសុខភាពយើងដែរបើសុខភាពយើងល្អចឹងសរុបស្អីទៅអ្វីកើតឡើងបានគឺដោយសារយើងខំប្រឹងប្រែងរស់នៅល្អរបស់យើងខ្លួនឯងទើបសំណាងទាំងអស់នេះចូលមកជួយយើងជាក្រោយលឺទេចឹងលោកម្ចាស់យើងយករូបនេះទៅ format ចោលដើម្បីយើងនេះ យកទៅ format memory ចោល memory ចោល ចឹងខ្ញុំឡើងទៅឋានលើកដាលវិញខ្ញុំរៀបរៀងស្អាតខ្ញុំមានបញ្ញាមានទ្រព្យសម្បត្តិហើយលោកយមបាល ក៏យើងប្រឹងប្រែងដែរបាទអរគុណណាស់បាទរឿងកំប្លែងខ្លីសន្មតចប់ដល់កុំឲ្យឆ្កល់សូមមេត្តាខន្តីអភ័យទោសផងដែរហើយសូមជម្រាបដល់ទស្សនិកជនបានជ្រាបថាបាទសុខគាសម្អាងការបូតាក៏ថាមានប្រូម៉ូសិនពិសេសសម្រាប់ឆ្នាំក្រោយដែលមានខ្ញុំបាទពាក់មីនិងបងសុខគាជាអ្នកកាត់សក់ផងដែរបាទសូមលោកអ្នកអាចទំនាក់ទំនងបានតាមរយៈទូរស័ព្ទលេខ017 50 25 29បាទសូមអរគុណ បាទសូមថ្លែងអំណរគុណចំពោះក្រុមកំប្លែង CTN ដែលបានបង្កនៅបរិយាកាសសប្បាយរីករាយជូនទៅដល់ប្រិយមិត្តទស្សនិកជនបាទហើយពេលវេលានៅក្នុងកម្មវិធីរាត្រីកម្សាន្តឆ្នាំ